បាទសួស្តីមិត្តភក្តិទាំងអស់គ្នាបាទថ្ងៃនេះគឺបង្ហាញអំពីខ្លែងដែលយើងបាញ់បាននេះគឺជាខ្លែងវាបាទខ្លែងវាយើងវះមកបានណាដាក់នៅក្នុងថាសនេះខ្ញុំធ្វើទាំងយប់ដោយសារតានេះពេលយប់ចាំយើងដាក់ព្រឹកដាក់ហាថ្ងៃតាមដំណើរអញ្ចឹងទៅយើងដាក់ទុកសិនទៅផ្លាស់សេវាអញ្ចឹងណាបាទមិត្តភក្តិទាំងអស់គ្នាបាទនេះជាខ្លែងខ្លែងសុទ្ធណានេះជាខ្លែងដែលយើងខ្វះបានហើយនេះជាខ្លែងដែលយើងខ្វះរួចមិនសល់សាច់វាបន្ទាប់អស់នេះគឺច្រើនច្រើនមែនតើច្រើនគួរសមដែរគឺលេងផ្លែនឹងចំនួន2គីឡូកន្លះអ្នកថាទាំងអស់គ្នា2គីឡូកន្លះសាច់ទៅបាននេះគឺអត់បានកន្លះខាំទេទាំងអស់នេះគឺអត់បានទេកន្លះខាំមែនថាទាំងអស់គ្នាផ្លែនេះគឺតិចតិចមែនតើណាតិចខ្លាំងអឆ្នាំនេះដោយសារវារអារអួលអំណោយផលនៃធម្មជាតិអញ្ចឹងគឺវាអត់សូវមានខ្លាញ់ណាមែនថាទាំងអស់គ្នាមានធំមានតូចហើយក៏ទឹកខាងហ្នឹងគឺវាលិចដូចវាថាហក់ខ្លាំងបខំខ្លាំងតែអញ្ចឹងទៅវាធ្វើឲ្យកន្លែងដែលយើងត្រូវបាញ់ហ្នឹងគឺបាញ់មិនទាន់លិចបាត់ទៅដល់លើលើខ្ពស់ខ្ពស់ផុតផុតអញ្ចឹងទៅបាទបាទហើយដល់អញ្ចឹងទៅយើងបាញ់អត់សូវបានទេហើយសម្រាប់ខ្លាញ់ថ្លែននេះគឺយើងបានប៉ុណ្ណឹងហើយយើងដាក់អាថ្ងៃហាអីសពបែបយ៉ាងហើយក៏យើងចម្រាញ់ជំនួយសត្វបាកិនអីទៀតគឺសឹងថាទាំងអស់ហ្នឹងមកដបម្ដបតូចហ្នឹង 10ml ហ្នឹងគឺបានតែម្ដប 10ml ហ្នឹងទេគឺតិចខ្លាំងមែនទែនអ្នកទាំងអស់គ្នាបាទហ្នឹងហើយដឹងអារម្មណ៍មួយនេះហើយគឺការរកគឺវាពិបាកឲ្យដល់ពេលធ្វើតាមដំណាក់កាលផ្សេងផ្សេងគ្នាហើយក៏ពិបាកនឹងបានច្រើនទៀតបានតិចទេមែនទែនអ្នកទាំងអស់គ្នាបាទនេះជាខ្លាញ់ខ្លែងធម្មជាតិមកទាំងពណ៌អញ្ចឹងណានៃអ្នកទាំងអស់គ្នាគឺខ្លាញ់ខ្លែងធម្មជាតិដែលយើងរកបានដោយខ្លួនឯងហើយយើងមករៀបចំធ្វើបែបចម្រាញ់បែបធម្មជាតិមិត្តភក្តិទាំងអស់គ្នាអញ្ចឹងសុខភាពវាគឺល្អខ្លាំងវាមានសម្រាប់ខ្លាញ់ខ្លែនសុទ្ធនិងខ្លាញ់ថានលីសុទ្ធតបាល់កិនបាទថាប្រយោជន៍នៃខ្លាញ់ខ្លែនលីសុទ្ធតបាល់កិនគឺខ្លាំងមួយគុណនឹងពីរអាសុទ្ធគឺសុខភាពចាប់ពីមួយអាទិត្យឡើងទៅសុខភាពវាហើយសម្រាប់ខ្លាញ់ខ្លែនលីសុទ្ធតបាល់កិនគឺមួយអាទិត្យឡើងទៅគឺអស់ច្រឡំមិត្តភក្តិទាំងអស់គ្នាគឺសម្រាប់ខ្លាញ់ខ្លែនលីសុទ្ធបាកិនគឺចាប់ពី3ថ្ងៃទៅ4ថ្ងៃហ្នឹងគឺឃើញប្រសិទ្ធភាពឲ្យវាលឿនជាងមិត្តភក្តិទាំងអស់គ្នាបាទនឹងហើយនេះជាដបខ្លាញ់ខ្លែងដែលយើងធ្វើបានណាលីសុទ្ធបាកិនណាមិត្តភក្តិទាំងអស់គ្នាគឺវាពណ៌រៀងខៀវដិតឬក៏ខៀវរៀងខ្ចីបន្តិចដោយសារបើសិននេះយើងទុករៀងយូរទៅពណ៌រៀងលឿងវិញរៀងលឿងវិញណាអានេះលែងសូវខ្មៅខ្លាំងបើត្បូងត្បូងខ្មៅឡើងក្រឹបតែម្ដងតែដល់ពេលយើងទុកទៅវារៀងលឿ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 ងមកវិញណាដោយសារវាយោហថាវាឆ្នាំនឹងវាជ្រាបស្មនឹងទៅក៏វាខៃឆ្អិនល្អទៅក៏ពណ៌រៀងលឿងមកវិញអញ្ចឹងបងប្អូនអស់នេះនេះជាលីសុខបាកិនណាសម្រាប់ប្រសិទ្ធភាពលីសុខបាកិនដូចខ្ញុំនិយាយដដែលអញ្ចឹងគឺគុណភាពវាគឺល្អខ្លាំងបងប្អូនអស់គ្នាប្រសិទ្ធភាពវាមួយគុណនឹងពីរប្រសិទ្ធភាពតែ3ថ្ងៃទេឃើញផលតែម្ដង4ថ្ងៃអីហ្នឹងគឺឃើញផលតែម្ដងបាទវាលឿនបាទនេះហើយគឺសុខបាកិនលាយជាមួយខ្លាញ់ខ្លានសុទ្ធហើយវាដោយសារយើងចម្រាញ់វាបានតិចដោយសារនេះប៉ុណ្ណឹងហើយមិនគួរតែបានតិចគឺបានតិចដោយសារយើងដាក់ហាថ្ងៃធ្វើរៀបចំអានេះចេញជាខ្លាញ់សុទ្ធនេះបានពី10អានេះណាពី10មួយពីនេះគឺបានពី10នឹងដល់ពេលយើងចម្រាញ់ជាលីសុកបាកិននេះគឺបានតែ10ទេគឺរំបាត់មក10សូនឈឹងអាហ្នឹងទៅកហែងណាអញ្ចឹងដោយសារការដែលយើងហាថ្ងៃតាមដំណាក់កាលវាឬក៏ធ្វើបែបធម្មជាតិតាមដំណាក់កាលវាហ្នឹងទៅក៏វាបាត់អស់មួយកំប៉ុងនៅសល់តែមួយកំប៉ុងទេប៉ុន្តែខាប់មិត្តភក្តិអស់នេះគឺវាឡើងខាប់វាឡើងខាប់ហើយទឹកវានឹងគឺចាប់ផ្ដើមខាប់ខាប់តែម្ដងលេងរាវខ្លុកខ្លោកហើយអានឹងគឺខាប់យើងបើកមកពេញពេញទៅយោ
បើតាមអំពងនោះគឺប្រើបានម្ដងតែម្ដងម្ដងនោះគឺប្រើបានមក10នាទីអីនោះយើងម៉ាសាវានោះគឺបានតែម្ដងមិត្តភក្តិអរគ្នាញ៉ាំមកពុកអំពងបើកនេះមិត្តភក្តិអានេះចុចអានេះបើកហ្នឹងមិត្តភក្តិអរគ្នាបាទហ្នឹងហើយនឹងហើយនេះជាខ្លាញ់ខ្លាញ់លីសឹកក្បាលកិនបាទហ្នឹងហើយបើសិនជាមិត្តភក្តិទាំងអស់គ្នាចង់ដឹងព័ត៌មានបន្ថែមក៏អាចឆាតមកតាម Telegram ដែលបងប្អូនដាក់នៅលើវីដេអូនេះបានហ្នឹងហើយហើយក៏ចង់ជឿចង់អីគឺអាចទំនាក់ទំនងតាមហ្នឹងឬគឺសួរមតិយោបល់ថាការប្រើប្រាស់យ៉ាងណាដើម្បីមានប្រសិទ្ធភាពឬយ៉ាងណាយ៉ាងណីឬខ្ញុំនឹងគួរនឹងប្រើឬមិនប្រើអីផ្សេងផ្សេងគឺខ្ញុំនឹងលំអិតនៅក្នុងឆាត Telegram ទាំងអស់មិត្តភក្តិទាំងអស់គ្នាអបិសិនជាពុកម៉ែបងប្អូនចង់ comment គឺ comment គឺភាកច្រើនខ្ញុំអត់បានឆ្លើយតបដោយសាររវល់ខ្លាំងរវល់ខ្លាំងគឺខ្ញុំចុះទៅរកអានឹងដែរអញ្ចឹងបើសិនជាឆាតទៅខ្ញុំមកដល់ឃើញឆាតលឿនជាងគឺខ្ញុំឆ្លើយតបលឿនបើ comment គឺមិនងាយនឹងបានឆ្លើយតបដល់មិត្តភក្តិទេហ្នឹងហើយអញ្ចឹងគឺវីដេអូនេះគឺបង្ហាញអំពីខ្លាញ់ខ្លែងដែលយើងរកបានថ្ងៃនេះចំនួន2គីឡូកន្លះហើយបានខ្លាញ់មកវិញមិនតិចទេហើយនឹងបង្ហាញដបខ្លាញ់ខ្លែងដែលយើងធ្វើបាននេះរយៈពេលមួយខែហើយបានប៉ុណ្ណេះអឺប្រហែលជា4 5ដបដែរតែខ្ញុំបង្ហាញតែ2ដបទេបាទអ្នកទាំងអស់គ្នានេះបើសិនជាចង់បានប្រញាប់ឡើងព្រោះតែខ្លាញ់ខ្លែងធម្មជាតិមិនរងចាំបានយូរទេតើអោះយើងត្រូវរកគេកម្រុំទម្រប់នឹងបានមកថ្មីទៀតណាមកទាំងអស់គ្នាបាទចឹងវីដេអូខ្ញុំបង្ហាញនេះគឺមានតែប៉ុណ្្នឹងបាទអរគុណច្រើនបើសិនជាកំងក៏អាចកំងបានតាមលេខទូរស័ព្ទនៅលើ Telegram នៅលើវីដេអូនេះបាទអរគុណ